The Voice Kid Cambodia where the blind audition កាប្រឡងប្រជែងនៅសប្តាហ៍ទី6បានបញ្ចប់ដោយភាពរីករាយខូចទាំង3រូបបានទទួលកូនក្រុមជាច្រើនជាបន្តទៀតខូចសវ័តទទួលបានកុមារាឡុងលីកួងមកពីខេត្តតាកែវនិងកុមារាជួនដាណូចមកពីរាជធានីភ្នំពេញខូចកញ្ញាទទួលបានកុមារីញ៉លអេនជេរីកាមកពីរាជធានីភ្នំពេញនិងកុមារីស៊ិនសុធិរាមកពីខេត្តកំពង់ស្ពឺខូចនីសាទទួលបានកុមារាសុខហេងមកពីខេត្តកំពង់ស្ពឺកុមារីសុខមនីនាថមកពីរាជធានីភ្នំពេញកុមារីអុកសវណ្ណរីមកពីរាជធានីភ្នំពេញរហូតមកដល់ពេលនេះការប្រឡងប្រជែងក្នុងវគ្គ The Blind Audition បានបញ្ចប់ជាស្ថាពរការប្រឡងប្រជែង6សប្តាហ៍កន្លងមកនេះពិតជាពិសេសគ្រប់គ្រប់គ្នាពិតជារីករាយជាមួយការបញ្ចេញសមត្ថភាពច្រៀងរបស់បងប្អូនកុមារកម្ពុជាជាទីស្រឡាញ់ជាលទ្ធផលខូចម្នាក់ៗទទួលបានកូនក្រុមដែលមានសមីល្អច្រៀងពីរូបពីរូបចូលក្នុងក្រុមរៀងៗខ្លួនខូចសវណ្ណទទួលបានកូនក្រុមចំនួន15រូបរួមមានកុមារាកុយវិសាមកពីខេត្តព្រៃវែងកុមារីសុងសុរិស័យមកពីខេត្តសៀមរាបកុមារាពេជ្រថៃមកពីខេត្តបាត់ដំបងកុមារីឈឹមជូលីណាមកពីរាជធានីភ្នំពេញកុមារាខឿនខេម៉ាមកពីខេត្តព្រៃវែងកុមារាអនសុគន្ធមកពីរាជធានីភ្នំពេញកុមារាច័ន្ទសុខារតមកពីខេត្តកំពង់ឆ្នាំងកុមារាច័ន្ទសុផារាមកពីខេត្តកំពង់ចាមកុមារីអានគីមហុកមកពីខេត្តកណ្ដាលកុមារីសែមសុជាតមកពីខេត្តកណ្ដាលកុមារាជើងយន់ផៅរៈមកពីរាជធានីភ្នំពេញកុមារីមកដួងអរិយាមកពីរាជធានីភ្នំពេញកុមារីយឿនពេជ្របញ្ញាវតីមកពីខេត្តកំពង់ស្ពឺកុមារាឡុងលីកួងមកពីខេត្តតាកែវនិងកុមារាធូនដណ្ដុចមកពីរាជធានីភ្នំពេញខូចកញ្ញាទទួលបានកូនក្រុម15រូបរួមមានកុមារីរ៉ាស៊ីលីមូរីយ៉ាមកពីរាជធានីភ្នំពេញកុមារីកៅរតនាទេពីមកពីខេត្តកណ្ដាលកុមារីសុកសុជាតាមកពីរាជធានីភ្នំពេញកុមារីច័ន្ទស្រីខួចមកពីរាជធានីភ្នំពេញកុមារីលឹមអេរៀលមកពីរាជធានីភ្នំពេញកុមារីហានកំហៃមកពីខេត្តបាត់ដំបងកុមារីរិទ្ធចន្ទធីរាមកពីរាជធានីភ្នំពេញកុមារីពៅសុជាតាមកពីខេត្តកំពតកុមារីរ៉ុនចន្ទឌិនមកពីខេត្តកំពង់ស្ពឺកុមារីអ៊ុតឌិនសេរីនមកពីខេត្តកណ្ដាលកុមារាតាំងដានីយ៉ែលមកពីរាជធានីភ្នំពេញកុមារីហូម៉ានីណាមកពីរាជធានីភ្នំពេញកុមារីម៉ារ៉ាស្ទីណាមកពីខេត្តបាត់ដំបងកុមារីញិលអេនជេរីកាមកពីរាជធានីភ្នំពេញនិងកុមារីសឿនសុធិរាមកពីខេត្តកំពង់ស្ពឺខូចនីសាទទួលបានកូនក្រុមចំនួន15រូបរួមមានកុមារាប៉ែនច័ន្ទលានីតមកពីរាជធានីភ្នំពេញកុមារីខុយមៃហៀងមកពីខេត្តកំពង់ស្ពឺកុមារាលឹមដារៀងមកពីរាជធានីភ្នំពេញកុមារីគ្រីសុកលាលីនមកពីរាជធានីភ្នំពេញកុមារីជីវលីលីមកពីរាជធានីភ្នំពេញកុមារីណូឈូស៊ីហេងមកពីរាជធានីភ្នំពេញកុមារីភីស្រីនីតមកពីខេត្តតាកែវកុមារាឈិនសៃហាមកពីខេត្តកំពង់ស្ពឺកុមារីខុនរធីអាលីសាមកពីរាជធានីភ្នំពេញកុមារាថនរឆេនមកពីខេត្តកំពង់ចាមកុមារីអ៊ុនស្រីលាក់មកពីខេត្តព្រៃវែងកុមារីសាំងសុមនីមកពីរាជធានីភ្នំពេញកុមារាសុកហេងមកពីខេត្តកំពង់ស្ពឺកុមារីសុកមនីនាថមកពីរាជធានីភ្នំពេញនិងកុមារីអុកសវណ្ណរីមកពីរាជធានីភ្នំពេញអង្គការកុមារកម្ពុជាជាទីស្រឡាញ់ដែលជាកូនក្រុមរបស់ខូចទាំងអស់នឹងត្រូវប្រកួតប្រជែងគ្នាក្នុងវគ្គ The Battle នៅសប្តាហ៍ក្រោយនោះគឺជាឆាកប្រយុទ្ធជាសង្គ្រាមចម្រៀងជាការជ្រៀងតទល់គ្នានៅលើសង្វៀនច្រៀងដ៏អស្ចារ្យគ្មានការយោគយល់មានតែការប្រឹងប្រែងដើម្បីជ័យជម្នះរៀងៗខ្លួននោះជាការប្រកួតប្រជែងរបស់កម្មវិធី The Voice Kids Cambodia រដូវកាលទី1វគ្គ The Battle វគ្គ The Battle ជាវគ្គដ៏តឹងតែងបំផុតដូចនេះបងប្អូនកុមារត្រូវតែប្រឹងប្រែងទាំងការហ្វឹកហាត់ទាំងការបង្ហាញសមត្ថភាពច្រៀងឲ្យបានល្អបង្ហាញភាពលេចធ្លោរៀងៗខ្លួនដើម្បី
ឲ្យខូចរបស់ពួកគេទុកចិត្តហើយជ្រើសរើសពួកគេឲ្យបន្តទៅវគ្គ Live Show ជួបគ្នានៅសប្តាហ៍ក្រោយជាមួយការប្រកួតប្រជែងដ៏ពិសេសជាការប្រកួតប្រជែងដែលលោកអ្នកនឹកស្មានមិនដល់មានទាំងភាពរីករាយនិងទឹកភ្នែកលាយឡំគ្នាជួបគ្នានៅសប្តាហ៍ក្រោយក្នុងកម្មវិធី The Boy Kids Cambodia រដូវកាលទី1វគ្គ The Battle